ទស្សនវិជនជាទីមេត្រីងាកមកទទួលជ្រាបព្រមានកីឡាអន្តរជាតិមួយវិញទៀតពាក់ព័ន្ធទៅនឹងក្រុមតោកំណាច់អង់គ្លេសបញ្ចប់ការលេងមិនឈ្នះក្រុមអេក្លង់ក្នុងលទ្ធផល3-0ក្នុងការប្រកួតមិត្តភាពអន្តរជាតិក្រុមតោ3អង់គ្លេសបានបញ្ចប់លេងមិនឈ្នះសាធារណរដ្ឋអេក្លង់តាមរយៈយកឈ្នះ3-0នៅកីឡដ្ឋានវិមប្លីពីជំនួបមិត្តភាពអន្តរជាតិនារីត្រីថ្ងៃប្រហ័សទី12ខែវិច្ឆិកាឆ្នាំ2020នេះក៏ជាការរកបានជ័យជំនះលើកដំបូងទៅលើក្រុមអេក្លង់គិតចាប់តាំងពីឆ្នាំ1985មកពីការជួបគ្នាចំនួន7ដងលេងមិនឈ្នះអេក្លង់ទាល់តែសោះទាំងប្រកួតមិត្តភាពអន្តរជាតិនិងការប្រកួតពានធំធំជាដើមក្រុមដែលដឹកនាំដោយគ្រូបង្វឹកក្នុងស្រុកលោក Carlos Stuttgart បានព្យាយាមដាក់កីឡាករយុវជនចូលលេងជាច្រើនក្នុងជំនួបនេះក្នុងនោះក៏មានកីឡាករមានវ័យទើបតែ17ឆ្នាំ Short Balliham ដែលជ្រើសចេញពីក្លឹប Borussia Dortmund ដើម្បីចាប់ដៃគូជាមួយកីឡាករ Jordan Sancho, Calvert-Lewin និងកីឡាករ Jack Grealish ដើម្បីទម្លុះសំណាញ់ទីអេក្លង់មុនធ្វើដំណើរទៅប៉ះក្រុម Belgique នៅ Nations League នារីត្រីថ្ងៃអាទិត្យជាបន្តទៀតកីឡាករខ្សែការពារ Harry Maguire, Sancho និង Calvert-Lewin រកបានម្នាក់មួយគ្រាប់ជួយក្រុមតោ3អង់គ្លេសលេងមិនចាញ់ក្នុងដីនាឆ្នាំ2020នេះហើយក៏ជាក្រុមមិនដែលចាញ់នៅពានរង្វាន់លីកអឺរ៉ុប UEFA Nations League ផងដែរ